ดำเนินโซนช่างปีปางตะคอนเป็นนี่เนี่ยจัดก้าจึงมกตุ่มลีหายทีเบสอโลเวร่าจะได้ยกผลิตภัณฑ์ละอ้อดับใบสกปรกละอ้อប្រទេសមីយ៉ាន់ម៉ាជាប្រទេសមួយក្នុងតំបន់អាស៊ានដែលខណៈនេះកំពុងតែមានភាពវឹកវរយ៉ាងខ្លាំងដោយសាររដ្ឋប្រហារយោធាក្នុងប្រទេសក្នុងនោះដែរក្រុមយោធាកាន់អំណាចបានសម្លាប់ក្រុមបាតកោជាច្រើនអ្នកដែលក្រោកតស៊ូប្រឆាំងធ្វើបាតកម្មពេញទីក្រុងខណៈពេលនេះក៏គេពុំទាន់ឃើញមានភាពប្រសើរឡើងវិញដែរយ៉ាងណាមិញក្នុងការធ្វើបាតកម្មទាមទារលទ្ធិប្រជាធិបតេយ្យដើម្បីប្រទេសនោះគេក៏សង្កេតឃើញមានវត្តមានតារាប្រុសល្បីឈ្មោះជួមុខលោកប៉ាងតាខុនបានចេញមុខចូលរួមបណ្ដាលសាលថ្ងៃណាមួយឡើយចាប់តាំងពីរដ្ឋប្រហារកើតឡើងទន្ទឹមនឹងនោះកាលពីយប់ថ្ងៃទី1ខែមិនិលឆ្នាំ2021កន្លងទៅនេះបងស្រីនិងអ្នកម្ដាយរបស់តារាប្រុសរូបនេះស្រាប់តែបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនថាលោកប៉ាងតាខុនបានបាត់ដំណឹងសូនឆឹងដោយខាងគ្រួសារតាក់ទងមិនបានសោះឡើយដែលជះជាក្តីកង្វល់យ៉ាងខ្លាំងសម្រាប់ក្រុមគ្រួសារនិងបណ្ដាអ្នកគាំទ្ររបស់លោកដល់ឡែកនៅថ្ងៃទី4ខែមិនិលឆ្នាំ2021នេះអ្នកចាត់ការផ្ទាល់ខ្លួនរបស់តារាសម្ដែងប្រុសខាងលើបានចេញមុខទំលាយថាពេលនេះរដ្ឋាភិបាលយោធាបានចេញដីកាឃាត់ខ្លួនតារាចំនួន64នាក់ដែលចូលរួមធ្វើបាតកម្មនោះជាផ្លូវការហើយហើយក្នុងនោះក៏អាចមានតារាសម្ដែងលោកប៉ាងតាខុនម្នាក់ផងដែរដូចគ្នានេះបច្ចុប្បន្នក៏ពុំទាន់មាននរណាម្នាក់បានដឹងដំណឹងការបាត់ខ្លួនលោកនៅឡើយទេដោយពេលនេះក្រុមគ្រួសារនិងមហាជនអ្នកគាំទ្ររបស់លោកកំពុងតែស្វែងរកលោកដែរហើយក៏មិនមែនមានតែលោកម្នាក់ទេដែលបានបាត់ខ្លួននោះគឺនៅមានតារាល្បីៗមួយចំនួនទៀតរបស់មីយ៉ាន់ម៉ាក៏បានបាត់ដំណឹងសូនឆឹងដូចគ្នាThe best aloe vera. Just like your plate of